ហើយដោះកង់គោយន្តណាបងប្អូនមកដោះនេះកង់វាណាបងប្អូនមកហើយគោយន្តអគ្គិសនីយើងធ្វើនេះទៀតខ្ញុំកែបន្ថែមទៀតបងប្អូនមកកែបន្ថែមទៀតអញ្ចឹងណាដើម្បីល្អបន្ថែមទៀតណាពីរួមពួកអស់នេះសិតតែប្រើក្នុងទឹកបានបងប្អូនជាងទីបងប្អូនហ្នឹងខ្លាញ់ផ្ទះខ្លាញ់អីបងប្អូនអត់មានទេបងប្អូនគោយន្តនេះវាលក្ខណៈបច្ចេកទេសវាអញ្ចឹងបងប្អូនបាទមានម៉ូទ័រមានអីអញ្ចឹងណាអានេះអាចកែបងបងមានប៉ុងគោយន្តទុកចោលដោះម៉ាស៊ីនចោលអាចធ្វើបានដែរណាអញ្ចឹងបងប្អូនបាទវាអាចធ្វើអញ្ចឹងអាចប្រើបានហើយនេះខ្ញុំតកវែងខ្ញុំធ្វើគម្របនេះអឺគម្របវាដែកវាអន់ពេកបងគម្របនេះវាញ័រដាច់ទីទីអស់បាត់ទៅតែខ្ញុំធ្វើគម្របសាមីបងប្អូនគម្របក្បាលវាធ្វើសាមីទីទៀតនឹងធ្វើសាមីឥឡូវកែវិញថែមទៀតតែម្ដងនេះបានល្អបងប្អូនបាទល្អហើយបាទនេះខ្ញុំទិញខ្ញុំទិញកង់ស៊ូវីគេមកអាស៊ីនរបស់គេមកទិញកង់ចាស់ដែរបើដាក់កង់ថ្មីអែមបងប្អូនបាទហើយយើងនឹងអឺអឺព្យួរសាក់លបងថែមទៀតបងប្អូនព្យួរឲ្យនៅតេស្តលើវាបើកលំមកបើកអីទៀតណាអត់អត់មិនធ្វើបានច្រើនការមុខងារបាទហើយអាគុយវាបងប្អូនថាអាចវាយអស់ហើយខ្លាចអស់បងប្អូនអាគុយនេះមានអាគុយពី10វ៉ុលណាបងបងអាគុយនេះ70វ៉ុលជាងដល់វាវាស់វាឃើញ80វ៉ុលបងប្អូនបាទអានេះយើង scan វាបងប្អូនបាទ scan ទៅតាមទូរស័ព្ទទៅឃើញភ្លើងឃើញថាសល់ថ្មប្រហែលភាគរយប្រហែលភាគរយហើយកន្លែងនេះដោតអាចដោតកងតបានដោតយកតបានចាំមើលខ្ញុំដាក់កងតថែមទៀតសម្រាប់កែច្នៃតែគាត់ថាកែច្នៃកាន់តែច្រើនចេះបងប្អូនតម្លៃវាកាន់តែថ្លៃដែរហ្នឹងបងប្អូនបាទចំណាយច្រើនដែរអានេះការស្រាវជ្រាវចំណាយអស់2000ជាងនេះបងប្អូនគ្រាន់តែម៉ូទ័រនិងអាគុយវាបាទម៉ូទ័រនិងអាគុយវានេះបលីយើងបលីធម្មតាអុកសេពៀនប៉ុងគូយន្តទិញមកទឹកទឹកបាទនេះទិញមកបានចាស់ចេះទេបងប្អូនបាទបានប៉ុងនេះចាស់ចាស់ទេអាចធ្វើថ្មីអាចបងប្អូនមានចង់បានគូចង់បានប៉ុងអីអាចចង់បានគូយន្តប្រើអគ្គិសនីអីស្រួលគូយន្តនេះវាសាកថ្មវាយើងប្រើសាកអគ្គិសនីបងប្អូនបាទខ្ញុំនឹងបង្ហាញខាងសាកវាតិចខាងសាកបាទបាទបងប្អូននេះនេះឆ្នាំងសាកវាឆ្នាំងសាកវាអឺ80វ៉ុលបងប្អូន80វ៉ុលជាងយើងបើកសាក80វ៉ុលហើយមានឃើញភាគរយរបស់វាអញ្ចឹងបងប្អូនបាទ88វ៉ុលដើម្បីសាកពេញហើយតែព្រោះវាដោយសារអាគុយហ្នឹងវា100អាំពែបងប្អូនអាគុយហ្នឹងបើសាកជាមួយឆ្នាំងសាកតើតែ5 6ម៉ោង10ម៉ោងឯងបានវាពេញបងប្អូនបាទហើយនេះជាការស្រាវជ្រាវទេវានៅមានបន្តទៀតដែរដើម្បីដឹងថាគោយន្តនឹងប្រើបានប្រហែលម៉ោងពិតប្រាកដអញ្ចឹងបងប្អូនបើយើងមានដីធំហិកតាពេញអញ្ចឹងយើងចង់ដឹងយើងព្យួរតាមហិកតាហ្នឹងវាពិតជាស៊ីថ្មអស់ប្រហែលភាគរយហើយពិតជាអស់ថ្មមែនអត់អញ្ចឹងបងប្អូនបាទបាទហើយនេះមិនមែន AI បងប្អូនបាទមនុស្សពិតបងប្អូនបាទគោយន្តពិតពិតធ្វើនៅខ្មែរយើងនៅសាឌីហុយបងប្អូនខ្ញុំនៅសាឌីហុយធ្វើខ្ញុំចែកម្លែកអ្នកដឹងតកតងនឹងការប្រើបច្ចេកវិទ្យាគ្រប់គ្រងកសិកម្មបងប្អូនតកតងនឹងវិស្វកម្មកសិកម្មអញ្ចឹងមានថ្ងៃនេះខ្ញុំផ្សព្វផ្សាយតកតងនឹងគោយន្តអគ្គិសនីហើយមានតកតងនឹងម៉ាស៊ីនសម្ងួតហើយនឹងការងារប្រព័ន្ធស្រោចស្រពបាទជំនាញខ្ញុំឲ្យសូឡាបងប្អូនបាទសូឡាអីហ្នឹងបាទនេះថ្ងៃនេះបើវិជាវាទេធ្វើលឿនធ្វើយឺតបងប្អូនបាទយើងចាប់ថែមតែយើងធ្វើបើយើងធ្វើមុំយើងធ្វើឲ្យល្អជាងនឹងទៀតបងប្អូនបាទចាប់ឲ្យសាត្រឹមត្រូវចឹងបងប្អូនបាទ